យើងថ្ងៃនេះនិយាយពីរបៀបចុះឈ្មោះចូល Dr. Rabbit ចូលក្នុង page យើងសិនហើយចូលក្នុង page Dr. Rabbit សិនចូលកន្លែងសារ message ហើយផ្ញើសារសួរព័ត៌មានគួរតែប្រាប់ថាចង់ចុះឈ្មោះចូលរៀនថ្នាក់ណាបើសិនជាអត់ប្រាប់ទេក្រុមការងារត្រូវសួរបញ្ជាក់ម្ដងទៀតអញ្ចឹងណាព្រោះពួកយើងមានថៃអង់គ្លេសចិន AutoCAD អីចឹងទៅអាចប្រាប់ថ្នាក់អង់គ្លេសគាត់ send វិធីចូលរៀនឲ្យអានតាមនឹងទៅ follow step 1 step 1ហ្នឹងគឺត្រូវទៅសេណែនាំខ្លួនជាភាសាអង់គ្លេសអាយុការងារធ្វើការនៅណាហេតុអីបានចង់រៀនអង់គ្លេសតាមអនឡាញមក paragraph ខ្លីមកដើម្បីឲ្យក្រុមការងារយើងវាស់កម្រិតថាចូលថ្នាក់ណាបានហើយគួរចូលថ្នាក់ណាឧទាហរណ៍ថាប្រប្រាប់ថាខ្ញុំអាយុ40ឆ្នាំធ្វើការនៅនេះហើយចង់ពង្រឹងផ្នែកទៅសេច្រើនអញ្ចឹងគាត់រកថ្នាក់ដែលមានសភាពស្តៀងនឹងអ្វីដែលយើងរកជួនកាលអ្នកខ្លះចាស់ចាស់ក៏អត់ចូលចិត្តជាមួយក្មេងទេអញ្ចឹងមកប្រាប់ថាអាយុប្រហែលអញ្ចឹងពួកខ្ញុំអាច set ឲ្យចំគោលដៅអញ្ចឹងណាឧទាហរណ៍ sample ខាងក្រោមនេះ Hello, my name is Tida. I am 50 years old and I am a manager in a private company. I need to communicate via email and speaking, but I don't have much time to improve it. I am available for 9 to 10 p.m. class. Please let me know the class I can join. ការដាក់ទៅសេអញ្ចឹងយើងអាចប៉ាន់ស្មានថាគាត់គួរទៅចូលថ្នាក់ណារបៀបដែលគាត់ទៅសេនេះខ្លីទេប៉ុន្តែគាត់អត់ចេះ link ពាក្យអត់ចេះ link ឃ្លានឹងបញ្ចូលគ្នាហ្មងទេហើយ vocab ដែលគាត់ប្រើហ្នឹងក៏នៅស្រាលដែរសម្រាប់គាត់អាយុប្រហែលជា50ឆ្នាំគាត់គួរតែរៀនជាមួយនឹងក្រុមថ្នាក់ដែលចាស់ចាស់ហើយនឹងអត់សូវលឿនពេកព្រោះថ្នាក់មួយចំនួនគាត់ចាប់បានគាត់ចាស់មែនតែគាត់រៀនលឿនអញ្ចឹងពួកខ្ញុំអ្នកដាក់ហ្នឹងពួកខ្ញុំដឹងហើយថាគួរតែចូលថ្នាក់ដែលអត់សូវលឿនព្រោះអ្នកដែលអាយុ40ទៅ50ឆ្នាំគាត់អត់អាច speed គាត់អត់លឿនដូចកូនក្មេងទេអញ្ចឹងពួកខ្ញុំឲ្យយោបល់ទៅគាត់ទេថាបងឯងរៀនថ្នាក់ម៉ោង8 9ឬក៏9 10ថ្ងៃនេះថ្ងៃនេះតម្លៃប៉ុន្មានអញ្ចឹងទៅថ្នាក់វាមានពី12ដុល្លារទៅ20ដុល្លារក្នុងមួយខែពួកខ្ញុំភាគច្រើនឆាច់ខែមានថ្នាក់មួយចំនួនគិតជាវគ្គដែរជាពិសេសថ្នាក់វេយ្យាករណ៍មានថ្នាក់សេរីវេយ្យាករណ៍និង AutoCAD ដែលគិតជាវគ្គព្រោះថ្នាក់ហ្នឹងវាមានវាជាប់គ្នាអញ្ចឹងនៅពេលដែលខ្ញុំប្រាប់ហើយបងដែលផ្ញើសារមកហ្នឹងអាចរើសបានអមថាខ្ញុំរៀនម៉ោង9 10បានអញ្ចឹងក្រុមការងារ send វិធីបងថ្លៃសិក្សានេះឲ្យអាចវេតាម Wing ABA ឬក៏ ACLEDA អញ្ចឹងទៅអញ្ចឹងនៅពេលដែលអស់គ្នាវេមកខាងពួកខ្ញុំវេហ្នឹងគឺវេខែទី1ឧបមាថាថ្នាក់ហ្នឹង20ដុល្លារក្នុងមួយខែវេខែទី1 20ដុល្លារមុនមកពួកខ្ញុំ set បងចូលថ្នាក់បើសិនជាថ្នាក់ហ្នឹងប្រើ Skype ខ្ញុំប្រាប់វិធីចូលទៀតហើយនឹងបើសិនជាប្រើ Facebook ពួកខ្ញុំ add ចូល Facebook តាមនឹងអញ្ចឹងទៅហើយនៅក្នុងថ្នាក់នីមួយៗហ្នឹងមានអ្នកប្រាប់យើងផ្ទាល់ទៀតថាមានអ្នកណែនាំតាមថ្នាក់ថាត្រូវធ្វើយ៉ាងម៉េចដើម្បីរៀន call បានអញ្ចឹងណាចូលមកថ្នាក់ចូលថ្ងៃច័ន្ទគួរតែរៀបចំចូលថ្ងៃអាទិត្យហើយដើម្បីខែលោកមានការ error អីពួកយើងអាចជួយតន់មុនដើម្បីមុនចូលរៀនអញ្ចឹងណាហើយអឺបើសិនជាមានបញ្ហាអីអាច message ជាចង់និយាយថាអាច message ជា voice បានបើសិនជាគិតថាអត់ច្បាស់នេះ voice កន្លែងនេះ voice ហើយ send ចោលចូលទៅក្នុងហ្នឹងទៅពួកខ្ញុំឆ្លើយសារ typing លឿនជាង call ពីមុនណាពួកខ្ញុំអត់សូវជាដាក់លេខទូរស័ព្ទនៅលើ page បានទេព្រោះថាអត់មានអ្នក handle call ហ្នឹង call ក៏អត់មានអ្នកលើកតនដែរអញ្ចឹងណាអញ្ចឹងភាគច្រើនហ្នឹងឆ្លើយសារលឿនជាងបើសិនទាំងអស់គ្នាចង់សួរសំណួរបន្ថែមវិធីដែលអាចឲ្យពួកខ្ញុំឆ្លើយលឿនគឺ voice នៅក្នុងហ្នឹងទៅពួកខ្ញុំឆ្លើយលឿននេះសេសារគឺឆ្លើយលឿនតែបើសិនជាចាំ call ឬ call ពួកខ្ញុំជួនណាអត់ទាន់បាននិយាយគ្នាផងដាច់ call នឹងទៅបាត់ក៏មានដែរព្រោះដោយសារតែពេលខ្លះពួកខ្ញុំទទួលសំណួរច្រើនអញ្ចឹងពួកខ្ញុំឆ្លើយសារនឹងថាពីហ្នឹងវាលឿនជាជាងការនិយាយម្ដងមួយម្ដងម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងណាអញ្ចឹងដល់ពេលដែលអ្នកនរចូលសាកថ្ងៃទី1បើសិនជាគិតថារៀនអត់ការទេថ្ងៃទី1ហ្នឹង inform មកខាង page វេលុយទៅវិញក្នុងរយៈពេលមួយសប្តាហ៍ចំណុចទី2ក៏បាននិយាយដែរបើសិនជាគិតថារៀនអត់ការទេ page វេលុយទៅវិញក្នុងរយៈពេលមួយសប្តាហ៍អញ្ចឹងបើសិនអ្នកនរ inform ថ្ងៃទី2ទៅក៏ពួកខ្ញុំអត់ទទួលខុសត្រូវដែរព្រោះពួកខ្ញុំមានអ្នកចាំទូនាទីចាំដកលុយនឹងអញ្ចឹងបើសិនជាប្រាប់យឺតពួកខ្ញុំអាចវេឬក៏ដកយឺតអីអញ្ចឹងណាអញ្ចឹងពួកខ្ញុំអត់រាល់ពេលអញ្ចឹងបើអ្នកនរនេះសាកបានតែមួយថ្ងៃទេOK ហើយបើសិនជាមានបញ្ហាអីអាចសួរបន្ថែមទៅតាមពួកខ្ញុំតាមរយៈ page អញ្ចឹងទៅអរគុណចំពោះការតាមដាន។